Oh mein Gott! Wow! Yeah! I spit raps like a heart attack. Fast fatal heart impact. Past painful scars. In fact, I blast tasteful bars and packs. I back up my actions. Fact, don't ask. សួស្តីអ្នកគ្នាជួបគ្នាម្ដងទៀតមួយម៉ាត់តង់ហៀងហ្គេមីងយកឃើញអ្នកគ្នាថ្ងៃនេះដែរខ្ញុំមកលេងច្រឡំមកលេងថ្ងៃនេះដែរខ្ញុំមកធ្វើការបាយជាមួយនឹង skin ដាក់ហាយអ្នកគ្នាយះជាមួយនឹង skin ហ្នឹងទៅដូចជាចេញណាស់អ្នកគ្នាយះ skin ហ្នឹងឯងឈ្មោះថា Mailbox អីមែនបងអ្នកគ្នាអ្នកគ្នាឃើញអញ្ចឹងនៅខាងឆ្វេងដៃខ្ញុំហ្នឹង skin កលីយុនអ្នកគ្នា skin ស្អាតណាស់តែនេះទ្រី skin ហ្នឹងត្រឹមតែ 200kp ទេអ្នកគ្នាយះអេផងតែនៅខាងនេះនឹងឯអ្នកគ្នាហើយអ្នកគ្នាក៏ប្រើជួយ live អ្នកផងអ្នកគ្នានឹងអ្នកគ្នាហើយក៏ប្រើជួយ live ច្រើនៗហ្នឹងឯអ្នកគ្នាតោះឥឡូវយើងត្រូវការទិញឲ្យអ្នកគ្នាតោះជុំអ្នកគ្នាចាំតិចសិនក៏ប្រើជួយ subscribe ផងអ្នកគ្នាហើយតោះឲ្យខាត់ទៅយូរឥឡូវយើងទិញតែម្ដងទៅ1 2 3យេអ្នកគ្នាយេយើងបាន skin ហើយយើងទៅសាក់ដាក់ skin សិនអ្នកគ្នាអ្នកគ្នាឡើងត្រូវការដាក់ skin សិនជុំអ្នកស្គីតាយេអ្នកគ្នានេះគឺជាស្គីនរបស់យើងមកអូវ៉ាវខំណាស់មែនតើអ្នកគ្នាវ៉ាវអ្នកគ្នាកង់វាជើងអ្នកគ្នាកង់លុនមែនហ្នឹងអ្នកគ្នាមើលឡើងខំហ្មងអ្នកគ្នាបើសិនជាគេបែបកង់នឹងវល់ទេថាទៅស្អាតទៀតអ្នកគ្នាយ៉ាលុយឡើងតើអ្នកគ្នានៅពេលដែលយើងលេងជាមួយយើងជើងវាអត់កើទេអ្នកគ្នាជើងវាជាងថ្មងអញ្ចឹងជាងថាលុយខាងតែហ្នឹងអ្នកគ្នាត្រឹមតែ 400kp ទេនៅខ្ញុំឡើងហ្នឹងតែតឡូវមកកុំឲ្យវីដេអូនេះខ្លីពេកយើងចូលទៅមើល gameplay Skyward ទាំងអស់គ្នា Let's go Hold me close till I get up Time is barely on our side I don't wanna waste what's leftThe storms we chase are leading us And love is all we'll ever trust Yeah, no, I don't wanna waste what's left And on we'll go Through the wastelands, through the highways Till my shadow turns to sun rays And on we'll go Through the wastelands, through the highways Through the highways, till my shadow turns to sun rays.